តារាសម្ដែងស្រីញញឹមស្រស់ដែលមានព្យុះអាស្រូវស្រោចលើកេរឈ្មោះកាពីពេលថ្មីៗកន្លងមកនេះធ្វើឲ្យទស្សនិកជនគិតថានាងខ្លាចរអាមិនហ៊ានជួបមុខអ្នកកសែតនោះគឺកញ្ញាណាសាឌីបន្ទាប់ពីរឿងរ៉ាវប៉ះពាល់កេរឈ្មោះរបស់នាងបានស្ងប់ស្ងាត់នៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះនាងនឹងចូលរួមជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាដើម្បីស្រែកនៅចំណងរបស់ទស្សនិកជនជុំវិញនៅបញ្ហាទាំងនេះកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាមានការផ្សាយផ្ទាល់ពីទូរទស្សន៍ Fresh News និង Khmer Talking នៅល្ងាចថ្ងៃសៅរ៍ចាប់ពីម៉ោង 19:00 នាទីដល់ម៉ោង 20:00 នាទីយប់ចុងសប្តាហ៍នេះហើយនឹងមានការចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យទី2ខែកញ្ញាវេលាម៉ោងដដែលកម្មវិធីក្រុមហ៊ុន Majura Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី $2,000 ឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property ទៅបងអូយវិលមកណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភពជាពេញកម្លាំង